ូនេះ SH SLX ហើយខាងមហារីគេគូខាងឡានស្មាក់អុយបាញ់តាមកមកពីក្នុងឡានគូចេញទៅទៅព្រៀងបាញ់ឆ្មាត់ទឹកខ្ញុំដាក់ដាំងបាត់បាយបាយខ្ញុំដាក់ដាំងដាំងបាត់ឆ្នាំដាក់មកហើយដឹកឡានមកបាទរបស់យ៉ាងហៀណាយកាជក់ទឹកអុយអុយបងទិញតបាយដែរតែមានប្រហុកទៅអស់ហេវ៉ាវនេះបន្តគេបាយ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 បងទិញប្រហុកទៀតក្នុងឡានឯងខ្លួនគេចាហូតហេតាមទៅទៅទៀតតែអត់មានឡៃដៃក្រូចចាអត់មានទេអត់មានទៅគេទីជើងទេអ្នកណាណាណាដាក់ទៅយកឡៃគួយបាត់ហើយគួយឡៃគួយឡៃគួយដាក់កណ្ដាលទៅមិនไล่ออกเสียงไล่ออกเสียงไล่ออกบายออกเสียง